ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់បុកល្ហុងមឹកអាំងក៏ដូចជាពងទាកូនហើយក៏គាត់មានលក់បន្ថែមដូចជាគ្រឿងម្ជូរស្រស់គ្រប់មុខហើយនិងកាហ្វេភេសជ្ជៈផងដែរចាអានេះគឺស្លាបរបស់យើងសម្រាប់ដាក់តាំងគ្រឿងឲ្យវ៉ាន់កាពិកពុករបស់គាត់ហ្នឹងចាហើយទូកញ្ចក់គឺយើងប្រើទូ2ថ្នាក់3ប្រឡោះ2បែបហ្នឹងតែម្ដងចាតោះឥឡូវយើងទៅមើលការរៀបចំផ្នែកខាងក្រោយរបស់យើងទាំងអស់គ្នាចាយើងមានចក្រានមួយសម្រាប់ដាក់កម្ដៅពងទាកូនក៏ដូចជាចក្រានអាំងសាច់មួយនិងកន្លែងបុកល្ហុងនៅខាងក្រោយម៉ូតូនេះមួយដែរចាអានេះខាងក្នុងគឺយើងក្រាលពេញលាតបែបហ្នឹងតែម្ដងចាហើយទូកញ្ចក់របស់យើងគឺមានទ្វាររុញឆ្វេងស្ដាំបែបហ្នឹងចា2ថ្នាក់3ប្រឡោះខាងលើគឺយើងមានតនើមានអីដាក់ឲ្យវ៉ាន់ដូចយើងហត់ដងអញ្ចឹងចាហើយសម្រាប់ដបូលរបស់យើងវិញគឺយើងដេអ៊ីសូឡង់ការពារកម្ដៅមួយជាន់ហើយបានយើងដេដបូលកស៊ូពីលើចាយកទៅប្រើអីគឺបានយូរចាកាន់ឆ្នាំតែម្ដងចាហើយសម្រាប់មួយឈុតនេះដែរក៏អរគុណទៅដល់ភ្ញៀវរបស់យើងខាងបរិយាសន្តិភាព2ចាដែលគាត់បានកំងមួយឈុតទាំងម៉ូតូនិងរទេះតែម្ដងចាហើយក៏អរគុណច្រើនចំពោះអតិថិជននៅតាមបណ្ដាខេត្តក៏ដូចជានៅភ្នំពេញផ្ទាល់ចាដែលតែងតែជឿជាក់និងគាំទ្រមកលើเพจមេហៀងសិប្បកម្មធ្វើរទេះគ្រប់ប្រភេទយើងខ្ញុំផងដែរចាហើយក៏អរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ